អង្គសន្និសីទពានរង្វាន់អសរសិល្ប៍ទន្លេមេគង្គលើកទី5ដែលមានប្រមួយប្រទេសបានចូលរួមកម្ពុជាឡាវថៃវៀតណាមមីយ៉ាន់ម៉ានិងសាធារណរដ្ឋប្រជានិមិត្តចិនរួមទាំងដំណើរទស្សនកិច្ចសិក្សាដែលបានដំណើរការអរិយាពេលបួនថ្ងៃនៅក្រុងសៀមរាបអង្គរក្រុមការរៀបចំដោយសមាគមអ្នកនិពន្ធខ្មែរនិងមានការជួយឧបត្ថម្ភគាំទ្រយ៉ាងពេញទំហឹងពីសំណាក់រដ្ឋាភិបាលកម្ពុជាដែលមានសម្តេចតេជោហ៊ុនសែនប្រមុខនិងជាប្រធានកិត្តិយស
ខែមេសាឆ្នាំ2014នេះដោយបានឃើញនៅកវីនិពន្ធដែលមានស្នាដៃឆ្នាំចំនួន18រូបក្នុងនោះរួមមានកម្ពុជា5រូបវៀតណាម5រូបឡាវ5រូបនិងកវីឆ្នាំរបស់ប្រទេសថៃចំនួន3រូបកម្មវិធីបិទអង្គសន្និសីទនេះត្រូវបានស្ថិតនៅក្រោមវត្តមានរបស់ឯកឧត្តមខឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងជាតំណាងលោកជំទាវបណ្ឌិតឧបនាយករដ្ឋមន្ត្រីម៉ែនសំអននៅក្នុងរបាយការណ៍បូកសរុបអង្គសន្និសីទដែលបានបង្ហាញដោយឯកឧត្តមសឹមវណ្ណាប្រធានសមាគមអ្នកនិពន្ធខ្មែរបានបង្ហាញឲ្យឃើញអំពីលទ្ធផលដ៏ត្រចះត្រចង់នៃអង្គសន្និសីទឯកឧត្តមបានបញ្ជាក់ផងដែរថាអង្គសន្និសីទបានសម្រេចឲ្យឈ្មោះជាផ្លូវការថាសន្និសីទពានរង្វាន់អសរសិល្ប៍ទន្លេមេគង្គហើយក៏បានឯកភាពគ្នាផងដែរលើរូបសញ្ញាទង់និងពានរង្វាន់ដែលត្រូវប្រើប្រាស់សម្រាប់អង្គសន្និសីទនៅគ្រប់បណ្ដាប្រទេសទាំង6ជាសមាជិកអង្គសន្និសីទបានសម្រេចនូវការសម្រួលលក្ខន្តិកៈមួយចំនួនផងដែរដូចជាការបើកកិច្ចប្រជុំ2ឆ្នាំម្ដងត្រូវបានបើកកិច្ចប្រជុំមួយឆ្នាំម្ដងសម្រេចបានការវិដំឡៃទទួលស្គាល់កវីនិពន្ធមានស្នាដៃឆ្នាំសម្រាប់មួយប្រទេសចំនួន3នាក់បានឯកភាពទទួលស្គាល់សមាគមអ្នកនិពន្ធប្រទេសមីយ៉ាន់ម៉ានិងប្រទេសចិនជាសមាជិកថ្មីជាផ្លូវការចាប់ពីការបើកសន្និសីទពានរង្វាន់អសរសិល្ប៍ទន្លេមេគង្គទី5នេះតទៅនិងសម្រេចការជ្រើសរើសប្រទេសជាម្ចាស់ផ្ទះជាលក្ខណៈវិលជុំក្នុងនោះសម្រាប់ការបើកសន្និសីទលើកទី6នឹងត្រូវប្រព្រឹត្តទៅនៅក្នុងទីក្រុងវៀងចាន់នៃប្រទេសវៀតណាមមានប្រសាសន៍បិទអង្គប្រជុំក្នុងនោះផងដែរឯកឧត្តមខឹមប៊ុនសុងក៏បានលើកឡើងផងដែរថាអក្សរសិល្ប៍គឺជាសិល្បៈមួយក្នុងចំណោមសិល្បៈទាំង7ជាទម្រង់មួយនៃវប្បធម៌និងជាមធ្យោបាយទាក់ទាញលួងលោមអារម្មណ៍មហាជនជាមួយនោះផងដែរឯកឧត្តមក៏បានលើកឡើងផងដែរថាសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានកិត្តិយសដ៏ខ្ពង់ខ្ពស់របស់សមាគមអ្នកនិពន្ធខ្មែរបានមានប្រសាសន៍នៅក្នុងកថាខណ្ឌមួយនៅក្នុងអង្គសន្និសីទលើកទី1កាលពីឆ្នាំ2007កន្លងទៅនេះថាសារៈប្រយោជន៍នៃវិស័យនេះបានបំពេញលួងលោមឲ្យសង្គមមនុស្សចេះស្រឡាញ់មនុស្សស្រឡាញ់ធម្មជាតិចេះស្គាល់រសជាតិតម្លៃនៃសន្តិភាពគ្រប់គ្នាទៅវិញទៅមកដោយសុភាសិតខ្មែរបានចងក្រងទុកថាចេះឯងឲ្យក្រែងចេះគេក្នុងន័យបន្សាបពឹសពលនៃអំពើពាលីអាវ៉ាសែដែលមានមហិច្ឆតាជ្រុលនិយមនិងអាត្មានិយមហួហេតុបំភ្លឺទៅរកភាពស្លូតបូតសុចរិតយុត្តិធម៌បរិបូរដោយសមភាពនិងប្រជាធិបតេយ្យដែលមានព្រំដែនយ៉ាងត្រឹមត្រូវអាដាមបានសង្កត់ធ្ងន់ផងដែរថាស្នាដៃអ្នកនិពន្ធគឺជាកញ្ចក់ដែលធ្វើឲ្យមិត្តភ័ក្តិអ្នកអានឆ្លោះឃើញនិងយល់ដឹងនៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់ព្រមទាំងការអភិវឌ្ឍនៃបណ្ដាប្រទេសនីមួយៗលើគ្រប់វិស័យផងដែរហើយយើងបានបដិសម្ដាល់តាំងពីការរៀបចំនិពន្ធភាពយន្តប្រឡំលោកជាកំណាមឬក៏ជាអ្នកជួបបទព័ត៌មានទន្ទឹមនោះយើងបញ្យល់ថាតើដើម្បីលើកកម្ពស់បានក៏យើងប្រកាសជាទូទៅមិនមែនកំណត់តែសមាជិកដែលបានធ្លាប់រៀនទេជាក់ស្ដែងដូចអ្នកដែលមានស្នាដៃទាំង5ដែលមកទទួលពានរង្វាន់នេះគឺមិនមែនជាសមាជិកដែលបានធ្លាប់រៀនសិក្សានៅក្នុងសមាគមទេគឺយើងផុសទឹកចិត្តមកអ្នកខ្លះដែលយើងអត់ស្គាល់សោះហើយស្នាដៃហ្នឹងពេលដែលគាត់ទៅសេគណៈកម្មការយើងធ្វើការត្រួតពិនិត្យរយៈពេល2ខែមានគណៈកម្មការខ្លះយំនៅក្នុងស្នាដៃរបស់គាត់មកដោយថាការទៅសេហ្នឹងវាថាវាល្អពេកអានេះជួយចង់បញ្ជាក់អញ្ចឹងជាចុងក្រោយក៏ខ្ញុំសំណូមពរដល់លោកពូលោកមីងក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ដើម្បីយើងលើកជ្រងវប្បធម៌ប្រពៃណីអក្សរសិល្ប៍អក្សរសាស្ត្ររបស់យើងនេះសូមឲ្យយើងខិតខំចូលរួមចងក្រងស្នាដៃជាប្រឡំលោករឿងខ្លីក្តីជាកំណាបក្តីហើយផ្ញើមកដល់សមាគមអ្នកនិពន្ធហើយសមាគមអ្នកនិពន្ធនឹងធ្វើការផ្សព្វផ្សាយតាមស្ថានីយ៍ទូរទស្សន៍អំពីស្នាដៃអស់ទាំងនោះហើយយើងលើកទឹកចិត្តមកគេបាទអរគុណ